ចាសសូមគោរពនឹងជម្រាបសួរទៅលោកតាស់នេះជនជាទីក្រុមនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជួបនៅព័ត៌មានកំសាន្តរាជនីយរបស់ទ្រឹទ្ធ BTV ដែលនឹងខ្ញុំអាណាតែងទៅលើកយកមកជម្រាបជូនតេតតងទៅនឹងសិល្បករសិល្បករនីល្បីៗទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្តហូលីវូដល្បីៗបទចម្រៀងដែលល្បីៗជាប់នៅក្នុងទ្រាំង ត្រូវតាស់នេះជនជាទីមេត្រីសម្រាប់ព័ត៌មានដំបូងដែលនឹងជម្រាបជូនទស្សនិកជននៅក្នុងថ្ងៃនេះតែម្ដងចាគឺតេតតងទៅនឹងកម្មវិធីវងតន្ត្រីខ្មែរដែលកម្មវិធីនេះផងដែរគឺរៀបចំធ្វើឡើងដោយមានការសហការជាមួយនឹងសសយកដោយក្រុមប្រធានបតវងភ្លេងការបរាណខ្មែរនិងវងភ្លេងការសម័យកណ្ដាលខ្មែរទស្សនិកជនដល់ពេលនេះផងដែរគឺកម្មវិធីនេះបានរកឃើញចំពោះវិញ្ញាសាវងភ្លេងការបរាណខ្មែរបានរកឃើញក្រុមចំនួន3ក្រុមហើយដែលពួកគាត់នឹងឈាន
កាលពីវគ្គមុនពីកម្មវិធីក៏ធ្លាប់បានជម្រាបជូនទស្សនិកជនម្ដងរួចមកហើយតាក់ទងទៅនឹងកម្មវិធីវង្សតន្ត្រីខ្មែររដូវកាលទី1នេះដែលធ្វើឡើងក្រោមប្រធានបទការប្រកួតវង្សភ្លេងការបុរាណខ្មែរនិងវង្សភ្លេងការសម័យកណ្ដាលខ្មែរផ្ដួចផ្ដើមគំនិតនិងរៀបចំឡើងដោយសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តស្វាយរៀងនិងមានការគ្រប់គ្រងដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងសមាគមមិត្តតន្ត្រីករគឺបានកំពុងប្រព្រឹត្តទៅចាប់តាំងពីដើមខែកុម្ភៈឆ្នាំ2020រហូតមកដល់ពេលនេះគឺបានឆ្លងកាត់នៅច្រើនដំណាក់កាលដោយកាលពីថ្ងៃអាទិត្យទី31ខែឧសភាកន្លងទៅនេះកម្មវិធីវង្សតន្ត្រីខ្មែរបានធ្វើការប្រកាសចំពោះលទ្ធផលទៅលើវិញ្ញាសាវង្សភ្លេងការបុរាណខ្មែរដែលមកដល់ពេលនេះការប្រកួតវង្សភ្លេងការបុរាណខ្មែរនិងសម័យកណ្ដាលខ្មែរគឺវគ្គជម្រុះចុងក្រោយសម្រាប់វង្សភ្លេងការបុរាណខ្មែរបានរកឃើញក្រុមចំនួន3ក្រុមហើយនៅពេលនេះដែលក្នុងនោះមានដូចជាក្រុមតន្ត្រីកោះកេរមកពីខេត្តកណ្ដាលក្រុមកេរមរតកដូនតាមកពីរាជធានីភ្នំពេញនិងក្រុមមន្ទីរវប្បធម៌ខេត្តព្រៃវែងមកពីខេត្តព្រៃវែងដោយទាំង3ក្រុមនេះនឹងឈានទៅដល់វគ្គប្រកួតផ្ដាច់ព្រាត់នៅថ្ងៃប្រហ័សទី25ខែមិថុនាឆ្នាំ2020ហើយសម្រាប់ការប្រកួតទៅលើវិញ្ញាសាសម័យកណ្ដាលខ្មែរទស្សនិកជនប្រកាសជាបានជ្រាបច្បាស់នៅសប្ដាហ៍នេះដោយ BTV នឹងផ្សាយជូនទស្សនិកជនទស្សនានៅថ្ងៃអាទិត្យទី14ខែមិថុនាខាងមុខនេះវេលាម៉ោង5រសៀលនៅលើកញ្ចក់ទូរទស្សន៍ BTV